សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានមកលេងទឹកធ្លាក់តំបន់សន្តោស្រុកភ្នំក្រវាញហើយទៀតគេថាបានដែលវាជោគជ័យហ្មងវាសប្បាយចិត្តវាមានអារម្មណ៍ថាស្រស់ស្រាយនឹងប្រុសឃើញវាស្អាតព្រៃភ្នំធម្មជាតិអញ្ចឹងណាបងប្អូនទឹកធ្លាក់ឬសូរសម្លេងវូវូវិញអញ្ចឹងសម្បូរទៅដោយទឹកតិចមានត្រីច្រើនប៉ុន្តែត្រីវារត់ពួនអស់ហើយប្រមុខលេងច្រើនពេកអញ្ចឹងណាបាទខ្ញុំបាន នាំក្រុមគ្រួសារបងប្អូននាំគ្នាមកលេងទឹកធ្លាក់បាទខ្ញុំបាននាំក្រុមគ្រួសារបងប្អូននាំគ្នាមកលេងទឹកធ្លាក់បាទទឹកធ្លាក់នៅសន្តោស្រុកភ្នំកង្វាញហ្នឹងបាទនោះបងប្អូនប្រជាពលរដ្ឋយើងដែលគាត់មកលេងមកកំសាន្តតាមបណ្ដាខេត្តនានាតាមស្រុកនានា មកលេងមកលំហែអារម្មណ៍លំហែកាយថ្ងៃឈប់សម្រាកក្នុងកម្មវិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងជាថ្ងៃទី 2 ហ្នឹងបាទបាទបងប្អូនឃើញទឹកអូមូលខ្មាញ់ហ្នឹងហើយដុំថ្មនេះគឺដឹងដោះប្រមាណ 100,000 ឆ្នាំទេបាទធំហើយខ្មោចព្រិចដូចថ្លើមដើរចឹងគេហៅថាអាថ្មថ្លើមដើរក៏បងប្អូនហ្នឹងខ្មោចព្រិចអាលុងឈិលហ្មង លឹងខ្មៅក្រឹបហ្មងបាទបងប្អូនបាទនេះណាបាទទឹកផ្លាក់ខ្មួលខ្មាញ់ហ្មងបាទចានណាបាទនៅខាងក្រោមតំណាក់ខាងក្រោមខាងក្រោមមានអត់សូវមានមនុស្សម្នាលេងទេបងប្អូនពីព្រោះនៅខាងលើបានវាសម្បូរមនុស្សលេងបាទ ខ្ញុំនៅដល់លេងក្រោមជិលនៅចៅទៀតនៅក្នុងវិជាទៀតគេពេកបាទវិជាទៀតហ្នឹងហើយដើមឈើនេះដើមអីបងប្អូនខ្លាំងធន់ពេលទឹកខ្លាំងអីអត់ប៉ើងអ្វីអត់ប៉ើងទឹកជន់អីលិចថ្មលិចបាត់ថ្មផ្ទាំងធំធំលិចបាត់ហើយអត់មានប៉ើងមានអីទេណាបងប្អូនបាទអត់មានប៉ើងមានអីទេបាទ ធម្មជាតិហ្មងទឹកតិចចឹងបាទបងប្អូនយើងចូលចិត្តមកលេងមកកំហែអារម្មណ៍មកកំសាន្តអីចឹងណាបាទបងប្អូនឃើញហ្នឹងសានហ្នឹងបាទអ្នកខ្លះក៏ពួនលេងតាមកន្លុកនោះឃើញបងប្អូនឃើញពួនថ្មីនេះបងប្អូនប្រជាពលរដ្ឋយើងចឹងអញ្ចឹងក៏ចូលចិត្តមកលេងដែរតែខ្ញុំមកលេងស្រុកម្ដងម្ដងខ្ញុំនាំបងប្អូនមកលេង ពតិជាវិអូពជាបរតយើងគាត់មកលេងកំសាន្តអញ្ចឹងណាបាទដឹងមកតាមបណ្ដាខេត្តនានាដែលខ្លះនៅខេត្តណាឯណាទេបងប្អូនឆានគឺចលចម្រោះជាតិសាសជនជាតិកម្ពុជាដែរជនបរទេសអញ្ចឹងណាបងប្អូនបាទបងប្អូនឃើញឃើញច្រើនហ្មងបាត់កាធី បានដើរចូលក្នុងរន្ធនោះហើយក្នុងរូបហ្នឹងបងប្អូនឃើញណាទឹកធ្លាក់បងប្អូនណាចង់ស្គាល់ចង់មកលេងនេះបាទនៅសន្តោខេត្តប្រាសាទស្រុកភ្នំកង្វាញណាបងប្អូនភ្នំកង្វាញហ្នឹងសួរគេថាណាតំបន់ទឹកធ្លាក់សន្តោបាទខេត្តប្រាសាទស្រុកភ្នំកង្វាញអញ្ចឹងគេប្រាប់ប៉ាអូនៅតំណះតំណះឆ្លងកាត់តំណះទីតាំងតំណះ អញ្ចឹងណាបងប្អូនដល់ទៅសម្រាប់ដែរប្រជាការពារសន្តិសុខសម្រាប់ធ្នាប់ពីគេការពារគេដាក់ធុងសម្រាប់ធុងស្នោឲ្យបងប្អូនយើងដែលហូបចុកដាក់សម្រាប់បោះឲ្យមានអនាម័យរសាចូលរួមថែរសាការពារបរិស្ថានរបស់គ្នាអញ្ចឹងណាហើយវាមានសុផលភាពស្រស់ស្អាតអញ្ចឹងណាបងប្អូនបាទបងប្អូនឃើញទេបាទ ស្អាតមែនតើហ្មងបាទបងប្អូនអើយមនុស្សម្នាច្រើនណាស់ណាបងប្អូនឃើញបាទមនុស្សម្នាច្រើនណាស់ដែលមកលេងកំសាន្តនៅទីនេះខ្ញុំសូវហ៊ានថតចំទេបាទទឹកធ្លាក់ស្អាតស្អាតទឹកធ្លាក់ធម្មជាតិ បងប្អូនអើយទឹកធ្លាក់បងប្អូនណាចង់មកលេងទឹកធ្លាក់ខ្លះបាទទឹកធ្លាក់នៅសន្តោស្រុកភ្នំកង្វាញនេះ
ងនេះមនុស្សច្រើនមកលេងច្រើនកកណាបងប្អូនណាបានទៅចែកឈឹងទៅឆៃទៅជាចិត្តសប្បាយចិត្តហ្មងមកដល់មានអារម្មណ៍ស្ងប់ខ្លាហ្មងបងប្អូនណាចង់មកឲ្យបាននេះណានេះនៅខាងលើខាងលើមនុស្សច្រើនណាបងប្អូនបាទនៅប្រមាណតណៈទៅលើទៀតប៉ុន្តែនៅលើខ្ញុំវាថ្លង់ធុកបាសកិច្ចាក់ពេកបងប្អូនយកក៏ដឹកតាមគូយន់តាមឡានមកខ្ញុំសុខចិត្តខ្ញុំមកក្នុងក្រោមមកក្រោមក្រោមអញ្ចឹងណាដើម្បីឆ្ងាយពីកន្លែងធុកបាសឯងតិចបាទតែនៅលើអញ្ចឹងទៅវានេះពេកកិច្ចាក់បាសអញ្ចឹងទៅវាពលលន់ខ្ទัวវាខ្ទัวពេកចឹងក៏នេះចឹងទៅបងប្អូនឃើញឃើញបងប្អូនប្រជាពលរដ្ឋយើងលេងកំសាន្តនេះបាទបាទគាត់លេងកំសាន្តទេបាទស្អាតណាស់យើទៅត្រជាក់មកយើទៅវាត្រជាក់បដ້ອຍបើថាយើងជិះតាមថ្នល់មកអូកដៅណាចាប់បិទក្បាលចឹងឈឺក្បាលហ៎ចាក់ស្រួលមកអញ្ចឹងណាបងអញ្ចឹងណាបងប្អូនបាទខ្ញុំអត់បាននេះទេវាធំធំពេកអញ្ចឹងបាទអត់បានស៊ូមកចិត្តអញ្ចឹងណាឥឡូវខ្ញុំស៊ូមកមើលបាទខ្ញុំពត់ជុំវិញមកបងប្អូនខ្លះគាត់មកកាប់ក្លេកាប់កសាធ្វើធ្វើកលានស្អីទៀតដើមដូចជាហោដើមក្លេដើមកសាដើមស្តៀងស្តៀងគ្នាណាប៉ុន្តែគ្រាន់តែខ្ញុំអត់ចាំឈ្មោះបងខ្ញុំហ្នឹងគាត់ចាំខ្ញុំយូរខ្ញុំមកលេងម្ដងអញ្ចឹងណាតម្លៃនៅធ្វើការនៅភ្នំពេញដែរប៉ុន្តែចូលឆ្នាំមកស្រុកកំណើតបងបងនាំមកដើរលេងបេះផ្លែឈើផ្លែអីអញ្ចឹងប៉ុន្តែវាមានអត់ទាន់មានអានេះអត់ដល់អានៅខាងនោះនៅភ្នំមកជួរមកខាងភ្នំខាងនោះបានសម្បូរផ្លែឈើបងប្អូនម្ដុំខាងនោះបែកខាងនោះម្ខាងខាងនោះបានសម្បូរផ្លែភ្ញៀវផ្លែស៊ីមွန်ផ្ញើផ្កូវបើតែមកបែកខាងនេះកង្កើតនេះអត់សូវវិញខ្ញុំថាបើមើលបេះស្លឹកជ្រេះស្លឹកប្រិចតាដើរលេងតែប៉ុន្តែក្រនតាវាចាស់ខ្លះចាស់ខ្លះដើមតាន់គេបែបតាន់គេគេបែអស់នោះបងថ្លៃខ្ញុំមកមកដល់លើកំពូលភ្នំហ៎បាទបងប្អូនឃើញនេះបាទឃើញបងប្អូនឃើញណាបាទឃើញទេបាទនៅប្រទេសកម្ពុជាយើងសម្បូរទៅដោយដើមឈើមានតម្លៃណាស់បងប្អូនដូចជាដើមកញ្ញូងដើមថ្នុងដើមបេងដើមកកោះដើមនាងនួនដើមរិទ្ធកលដើមសក្រមដើមផ្ចឹកសតែអាយុរាប់ពាន់ឆ្នាំរាប់រយឆ្នាំអាក្លឹមវាណាបាទបើប្រទេសដតៃដូចមិនសូវសម្បូរអាដើមខ្លឹមខ្លឹមដូចជាមន់អញ្ចឹងដូចជាយើងឃើញបងប្អូនប្រទេសដតៃដតៃដូចជាហោគាត់មានដើមឈើរបៀបដើមដើមស្រល់ស្រល់អញ្ចឹងវាអត់សូវមានអាខ្លឹមដែលជាប់រាប់រយឆ្នាំដូចខ្មែរយើងអញ្ចឹងប៉ុន្តែខ្មែរយើងដីវាដូចថាវាជីជាតិវាសម្បូរទៅដោយដើមឈើរុក្ខជាតិដែលមានតម្លៃបាទដូចខ្ញុំនិយាយអញ្ចឹងវាមានដើមកញ្ញូងដើមនាងនួនដើមបេងដើមថ្លង់ដើមកកោះដើមរិទ្ធកលដើមផ្ចឹកសក្រមហើយផ្សេងផ្សេងទៀតដែលខ្ញុំអត់ស្គាល់ឈ្មោះទេបងប្អូនណាស់ស្គាល់ឈ្មោះដឹងទេបាទបាទនៅបងខ្ញុំក៏អង្គុយហត់ពេកកន្លងខ្ញុំស្រឡាញ់ណាស់គឺឃើញដើមឈើត្រង់ត្រង់ភ្លិញបាទឥឡូវគឺឥឡូវវារៀងខ្សាច់ខ្សោយទៅយកប្រុសគេកាប់ធ្វើផ្ទះធ្វើអីចឹងណាបងប្អូនវាជាបរិវត្តយើងមកតាមបណ្ដាស្រុកនេះនេះមកតើឡៅអស់ហើយសល់តែតូចបាទអូនាំគ្នាទៅអីក្មួយក្មួយនៅលើអានៅសង្កំទៅអីបាទស្រឡាញ់តែលឺទៅសំឡេងសត្វទេបងប្អូនបើសិនតែខែភាសាមកគឺពណ៌បៃតងមកភ្នំបងប្អូនពណ៌បៃតងខៀវស្ងាត់ស្អាតហើយលឺសំឡេងមកថាខែភាសាឬសម្លេងតាមច្រោះឬសូទឹកហូវឆ្លាក់លងងមកហើយក្លិនផ្កាក៏ក្អោបទៀតផ្កាព្រៃភ្នំផ្កាចម្រោះអាខ្លះផ្កានេះផ្កានោះដើមឈើនេះដើមនោះឈើនោះអញ្ចឹងទៅខ្យល់បាក់មកទៅក្លិនក្អោបតែក្លិនផ្កាឈើនានាអញ្ចឹងតែខែប្រាំងអញ្ចឹងអត់លឺទៅសម្លេងសត្វរៃបងប្អូន
bà khơi nhé bà nụ hơi à nụ đông mong nụ thấm bà bồn việt việt bò chỉ muốn đâm chơi mong nụ đôi kia chỉ muốn đâm chơi mong nụ bà nụ đông thấm mong nà nụ bà này bà bồn sẽ chơi nè nè để nhầm để gì thả đã bắt lại chơi thơ đâm bây giờ mà thơ mà lọ slo chai chẳng là bàn tay còn tập chả hỏi bà bồn này จะหายยืมบอดตอนนี้ที่แบบแชกใช้อาหารในสลักเจเรเนี่ยอันนี้ดูบางยมกดกันมาหมดได้เด้อเนี่ยเคยยังมาบนเนี่ยบนนั้นก็สลักเจเรเนี่ยอันนี้ก็สลักเจเรแต่ยอดตอนคือสลักปลายนั่งเนี่ยสลักเจเรใช่ไหมสลักเจเรอันนี้เหรอเกนี่มาบนเคยอยู่เนี่ยตอนนี้ดูจะสลักชนวลว่ายังเปรียบเท่าแบบใช้ด้วยจะลองจะสลักชนวลบ้างมา อันนั้นเรียงมีวันลงในสลักปลายสลักปลายเวียนลงอันนี้ก็สลักเจเรบางปูนนี่สลักเจเรนั่นไงบางปูนบางยมกัดการมัดได้เนี่ยบางปูนดาวเวียนี่เคยยังยำซื้อมาเนี่ยสลักเจเรมาสลักเจเรนั่งบางบ้านบางบ้านเลยบ้านเลยเจเจจะหักหนอนทมทมมาบางปูนนั่นไง ทอมันนะโอ้บัสนเจ็บอ่ะไปกับบ้านละบ้านนึกชั่วโมงกี่แมนกับซาตีเขาอะไรกี่สร้างสร้างไงว่าบาบูนี่ฮะโดยจิตสร้างในบาบูนอันนี้แมนสร้างเองเนาะอันนั้นบาบูนสร้างอ่ะบางอย่างเดนเนคลักก็จับถือบ้านละบ้านก็ปัตย์ยมจะล้อมสมันตาปิงปองเคลียังก็นะกลายเป็นแมนอันนั้นจะหาแต่สร้าง อันนั้นจะโลนสโลนนะบางปนว่าสัตย์ยังกำเทือบาลบางอสานเอาไว้ปวดจมวิ่งเตี้ยนะอันนั้นก็จะดำสร้างมาสานสโลนสโลนเวียสัตย์เจงเคลย์ด้วยกระซาได้บางปนนับดังดำกระซาได้ยังกำเทือกระลานเทือกอายุนะมาหนังเอาคนได้บางปนได้หนังยำทอดไปพนมไปเมื่อน่ะได้สลันจุดจัดสำหรับไปพนมดมทมจะกร้อมไปยังยำทอดได้เมื่อเพราะยำเป็นไปพนมเดินเลงยังไงนะ มาจะมาจูบเนี่ยเปลจูบเนี่ยวิตเอาไกลเตียนไม่บางปนบายบายจะมานั่งซะฮอตเปย์กุยหกตึกติดสัน